បាទនេះកន្លែងបុកត្រីដីខ្ញុំបាទធ្វើផ្ទះនៅសល់ប្រហែលចន្ទ1ម៉ែត្រជាងនេះទៅអីសល់នេះសល់តំនឹងចេះម៉ែត្រជាងដែរណាទៅទាំង7បណ្ដោយ12យក2ម៉ែត្រទៀត14ម៉ែត្របាទលួចទៅមុខ2ម៉ែត្រទៀតចឹងវា14តែមកសាច់តួតែ12ម៉ែត្រលួចទៅមុខ2ម៉ែត្រទៅ14ម៉ែត្របាទអានេះវាលើកម៉ាស៊ីនវាលើកឡើងចឹងបុកយ៉ាងទាំងទាំងចឹងណាចាប់ដើមគ្រៀកឡើងចឹងគេមានតែសោកហ្នឹងដាក់បុកបាទហ្នឹងឯជើងច្រែងវាបាទនេះថ្ងៃនេះមកបុកគ្រឹះនៅក្នុងភូមិគ្រឹះនៅភូមិគ្រឹះនៅភូមិកសលបាទភូមិរៀងថាស្រុកព្រៃបងខាត់តកៅបាទនៅខាងខាត់តកៅបាទនេះកំពុងទៅបុកភូមិគ្រឹះមួយបាទដល់ភូមិនៅកន្លែងនេះបាទឥឡូវរីកងឡើងជាងកំពុងទៅឡើងចងជើងកាងបុកគ្រឹះបាទThank you.
ាបងបើមិនផ្សែងហ្នឹង